ងជំរាបសួរហើយថ្ងៃនេះគឺខ្ញុំបានធ្វើដំណើរមកដល់ទីក្រុងភ្នំពេញបាទដើម្បីនាំយកថវិកាទៅជួយដល់បងស្រីដែលគាត់ត្រូវបានប្តីយកកូនទៅបាត់នោះបាទឥឡូវនេះខ្ញុំបានធ្វើដំណើរមកដល់វិញហើយក៏ជាប្រកាសចូលសួរនាំលោកគ្រូលោកអ៊ំស៊ីក្លូលេងបាទសួរសុខទុក្ខគាត់បន្តិចដោយខានជួបគាត់រយៈពេលរៀងយូរដែរអញ្ចឹងឥឡូវនេះខ្ញុំមកសួរសុខទុក្ខគាត់លេងបន្តិចបាទតែខ្ញុំធ្វើដំណើរតាមឥឡូវនេះឃើញគាត់បាទអរអរអរគូបាទបាទសួរអីយ៉ាងណាបានអានមកតើអីបាទញាវបានប្រទឹកមកជឿហ្នឹងមិនបានបាទអញ្ចឹងបាទខ្ញុំជុំទៅលឿនហ្នឹងបាទមកនឹងសួរនាំសុខទុក្ខតិចមើលបាទបាទហើយសុខសប្បាយអូបាទសុខសប្បាយណាហើយបានមកជឿហ្នឹងឯងណាបានមកជឿហ្នឹងទៅរោងជឿទៀតបានម្នាក់មកជឿហ្នឹងបានជឿហ្នឹងមិនអញ្ចឹងបាទហើយមកឈ្មោះអីដែរខ្ញុំមកសិនសកុំសិនសកុំបាទសិនសកុំបាទសិនសកុំអត់ដូចមកហ្នឹងអូនមកហើយអំកណ្ដោះជួយដែរណាខ្ញុំអំបយបាទអំបយអំបយអំបយអាយុប៉ុន្មានដែរអូនណាអាយុប៉ុន្មានដែរខ្ញុំ72ហើយ72ហ៎ហើយមានប្រពន្ធមានកូននៅនៅកបណាឬក៏នៅទីមួយនេះបាទនៅកបណាដែរនៅកបណាវិញខ្ញុំនៅខាងកោះដាច់តោះដៃយើងខណ្ឌពិសីកៅអើសាជំរុញជំរុញកម្មាខ្ញុំបាទហុំអានេះយើងទៅទៅបាទហើយពលកូននៅខាងនោះបាទនៅពលកូននៅមើលស្គាល់បាយអញ្ចឹងហើយតើប្រហែលថ្ងៃបានទៅលេងហ៊ុនតោះអូប្រាក់ខែមកទឹកអីមិនដឹងដែរប្រាក់ដែរមកទឹកដល់ខែដល់ខែមកទឹកចាក់វិក្រោទៅដល់ស្រុកមកអត់ទេទីឡាអូទីឡាណាបាទទទួលគាត់ម្ដងបាទអញ្ចឹងកូនចាំមកណែដែរអង្គខ្ញុំកូន8នាក់8នាក់អស់ទាំងអស់ខ្ញុំជឿមានត្រី4ត្រី4អស់4ត្រី4បាទបាទហើយរងៃរងមួយថ្ងៃបានប៉ុន្មានចាំឆ្លងហើយវាដូចបាត់បានដឹកពីជឿនេះបាន40000ណាបាន40000ណាហើយព្រោះបានរងៃយើងមករងៃព្រោះលោកយើងជួងដាក់យកមកដាក់លោកអញ្ញុតតាមដែរយើងអត់ទៀតណាអត់ទៀតណាបាទគេមិនបានបើដាក់ទឹកជឿគឺមកហៅលុយដែរបាទបាទមានជឿកាលហ្នឹងមកផឹកហ្នឹងជឿកាប៉ះថាហេងទៅសយជឿកាបានអស់តែ1000ឬក៏4000ឬក៏ជា2000ឬថាក៏អត់ក៏ថាបានដែរបាទហ្នឹងហើយគេយកនាំគ្នាសម្លាក់ណាខ្ញុំបាននោះដែរត្រូវកាយតាមហ្នឹងតាមផ្ទះតាមផ្ទះនេះតាមផ្ទះនេះអូតាមសម្យ៉ាផ្ទះគេចងរឹងជាប់អាផ្ទះវាអញ្ចឹងបោកថ្មអញ្ចឹងបាទបោកហើយចូលមួយទឹកមួយភូតណាទឹកនេះសមាគមលើហូបយើងឡើយសមាគមឯងផ្សារបាយផ្សារទឹកតាមតាមផ្លូវទៅតាមបាយឃើញណាហូបហ្នឹងគេថាគឺសម្រាប់ជួយចាយបាយបាទហើយមានតែចាំខ្ញុំហ្នឹងរកហើយបាល់ហូបប៉ាន់ហ្នឹងនេះដូចផ្លេចហ្នឹងផ្លេចហ្នឹងហ្នឹងហូបប៉ាន់ហ្នឹងខាងទឹកខ្មៅខានមកយូរហ៎ខានមកយូរផ្លេចមុខផ្លេចហ្នឹងច្រើនពេកហ៎សពរស់ជនច្រើនពេកបាទឆ្នាំមុខហ្នឹងបាទហើយវិញមកហ្នឹងខ្ញុំ69ខ្ញុំ72គាត់ឃើញគាត់ខាងនេះដូចថ្មីជាងណាស់បាទគាត់ហើយគាត់ខាងនេះយើងចាស់ជាងតែអាយុតិចជាងខាងនោះខ្ញុំវាអត់ថាជំនីគាត់ថាជំនីបាទហើយថាបានហើយនៅរបស់នេះខ្ញុំទំហំហើយគាត់ជាតិកាបាទ
ាបាយហើយដល់បាទហើយខ្ញុំមកនេះគឺខ្ញុំទីកន្លែងនេះគាត់ខ្ញុំចូលលេងបាទខ្ញុំមានអធិការបោះចឹងវិក្លោរត់ទៅដល់ពីណាទៅណាខ្លះដែលគេដឹកមកបាទត្រូវលោកចៅទីទីយើងនៅឆ្លោថាដែរដឹកថាបដាចុះទីហោថាពីនេះទៅអូស័យប៉ុន្មានដែរអូស័យ3000 3000បាទអញ្ចឹងពីនេះទៅមកវាំងប៉ុន្មានមកវាំង5000 5000បាទហើយមួយថ្ងៃដឹងថាប្រហែលប៉ុន្មានជើងប៉ុន្មានជើងមួយថ្ងៃ3ជើង4ជើងអីទៅបាទហើយគេមិនដែរហៅទីក្លោអំទៅខេតទៅអីដែរមានណាស់ធ្លាប់ខ្សែវិញកម្មខ្សែទីក្លោណាដែរដល់បងតែទីមរៀបនឹងទីនិជ័យអញ្ចឹងថាសក្លោទៅដល់ហ្មងតែវិញដាក់ឡានហោមកវិញជីកពីនោះមកបានមើលមើលដាក់រីលីចាក់រោតែមកប្រូក្រាមដល់យកតាមគ្នាបាទទៅទៅទៀតដល់សោនេះទៅក្រុមលេខ11ហ្មងទៅកំពង់ចាមអានោះប្រហែល3ថ្ងៃបាទពីយប់ទៅវត្តបាយរៀងយប់អាវត្តប្រវេងយប់នឹងក្រុមកំពង់ចាមយប់បាទអូបាទហើយយើងទៅប្រៅនេះទៅយ៉ាងណាប្រៅយើងទៅខ្មៅឡើងទៅប្រៅជាលេខ2ដាក់មកលេខ3ហ្នឹងមកបាទហើយមកទៅជាលេខ4ចប់ចុះបើសិនជាមានម៉ូយហើយអំឡែងពីនេះទៅប៉ោយប៉ែតអំឡែងទៅអត់ទៅដល់គាត់ណាហើយទៅខ្លាយទៅតែយកមកណាយកមកហ្នឹងវោះឡូយយកយកមកណាពីនេះទៅប៉ោយប៉ែយកដល់300ទៅហើយតាមតាមអីធាក់ធាក់ធាក់ពីនឹងរហូតទៅដល់ប៉ោយប៉ែតទៅនឹងប្រហែលយប់ប្រហែលថ្ងៃហ៎របស់ជិះគូតាប្រាក់ខែអីបាត់វងវិញយើងមកវិញបាត់ទៅអញ្ចឹងតើទៅទៅដាក់មុំដាក់អីខាងចាននេះទៅតាមបណ្ដោយមានដល់ play ហើយបងតើទៀតលៀងបាត់លៀងបាត់ហ្នឹងលៀងបាទឃើញថាបន្ទាប់ពីខ្ញុំបាទបានសួរនាំនិយាយគ្នាលេងជាមួយលោកអ៊ំទាំងពីរបាទឃើញថាលោកអ៊ំខាងនេះគាត់ឈ្មោះសុខុមបាទគាត់មានអាយុ69ឆ្នាំបាទចំណែកលោកអ៊ំខាងនោះគឺគាត់មានឈ្មោះប៉ោយបាទគាត់ដែរគាត់មានអាយុ72ឆ្នាំទៅហើយបាទដោយសុខកំណើតគាត់នោះគឺនៅផ្សេងផ្សេងគ្នាអង្គពូមីងសុខកំណើតលោកអ៊ំខាងនេះគឺគាត់មកសកលនេះគាត់នៅខាងខេត្តកំពង់ស្ពឺឯណោះបាទចំណាយលោកអ៊ំប៉ោយនេះគាត់នៅខាងខេត្តកដាលយើងនេះបាទខាងកោះដាច់ឯណាឃើញថាគាត់មានវ័យចំណាស់ចំណាស់ហើយអង្គពូមីងឃើញថាគាត់នៅតែប្រឹងប្រែងបាទដើម្បីរកទទួលទានបាទមុខរបរគាត់ខាងធាក់ស៊ីក្លូហ្នឹងបាទហើយក៏ពេលមេឃភ្លៀងម្ដងម្ដងអង្គពូមីងឃើញហើយដោយជីវិតអ្នកអត់អ្នកខ្សត់អ្នកខ្សោយជ្រប់តែតាមសម្ចាប់ផ្ទះគេបាទឃើញថានៅពេលអាមីភ្លៀងអញ្ចឹងឃើញថាអនិតគាត់អង្គពូមីងបាទហើយខ្ញុំក៏ធ្វើដំណើរតាមផ្លូវនេះឃើញគាត់អញ្ចឹងក៏ខ្ញុំបានច
ូលសួរស្រុកទុកគាត់លេងបាទនឹងមានថវិកាដើម្បីជូនគាត់បាទដើម្បីដោះស្រាយនៅជីវភាពផងដែរបាទมันបានច្រើនទេអ៊ំពូមីងបាទបន្តិចជួយបាទដែលថវិការបស់លោកអ៊ំលុននៅបាទដែលគាត់បានទទួលមរណភាពទៅហើយនោះហើយលោកពូសេចពោនិងអ្នកមីងយានទីបាទគាត់បានផ្ញើថវិកាតាមរយៈខ្ញុំបាទដើម្បីឲ្យខ្ញុំបាទធ្វើបុណ្យធ្វើទានបាទចែកជូនទៅដល់អ្នកអត់អ្នកខ្សត់អ្នកខ្សោយក៏ដូចជាទៅវត្តជាដើមដើម្បីនាំយកតីទានតីវត្ថុដើម្បីទៅប្រគេនព្រះសង្ឃឧទ្ទិសកុសលជូនទៅដល់វិញ្ញាណខន្ធលោកតាលុននៅបាទដែលគាត់បានទទួលមរណភាពបាទហើយថវិកាដែលនៅសេសសល់នោះគឺខ្ញុំនឹងយកមកធ្វើទានជួយទៅដល់អ្នកអត់អ្នកខ្សត់អ្នកខ្សោយហើយនឹងសូមឧទ្ទិសកុសលជូនទៅដល់វិញ្ញាណខន្ធលោកអ៊ំលុននៅបាទសូមទទួលយកមគ្គផលដែលលោកអ៊ំបានទទួលមរណភាពហើយនោះសូមទទួលយកផងបាទហើយក៏សូមប្រសិទ្ធពរជ័យជូនចំពោះទៅដល់ពុកម៉ែបងប្អូនទាំងអស់គ្នាដែលកំពុងទស្សនានេះផងជាពិសេសលោកអ៊ំអាស័យពោនិងអ្នកមីងយានទីបាទដែលគាត់បានផ្ញើថវិកាតាមរយៈខ្ញុំបាទនេះដើម្បីជួយទៅដល់អ្នកអន់អ្នកខ្សត់អ្នកខ្សោយបាទបាទអញ្ចឹងឃើញថាមេឃកំពុងតែភ្លៀងខ្លាំងដែរហើយខ្ញុំក៏បានជ្រកនៅក្នុងសាយ៉ាប់ផ្ទះគេនោះជាមួយគាត់ផងដែរហើយក៏បានពាក្យសារគ្នាលេងបាទអញ្ចឹងវីដេអូនេះមានតែប៉ុណ្្នឹងឯងបាទអញ្ចឹងចុងក្រោយសូមជម្រាបលាតែប៉ុណ្្នេះសិនហើយបាទអរគុណច្រើន